បងប្អូនយើងមកនិយាយពីអារឿង WJI នេះអានេះនិយាយពីរឿងក្មេងគាត់ឆ្លក់ភ្លើងពណ៌គាត់វង្វេងគាត់ដើរលេងអញញ៉ៃពេញហ្នឹងបងប្អូនហើយមាន18បូកឈុតទៀតចឹងបានថាអានេះ18បូកហ្នឹងគេចង់និយាយថាក្មេងមួយចំនួនគឺគាត់ភ្លើសភ្លើនជ្រុលខ្លួនអញ្ចឹងសាច់រឿងវាចេញពីរឿងកូនក្មេងសិស្សសាលាមួយក្រុមដែលគាត់ទៅធ្វើរឿងផ្ដេសផ្ដាស់គេហៅថាដល់ពេលផ្ដេសផ្ដាស់យូរៗកាន់តែផ្ដេសផ្ដាស់ទៀតដល់ពេលបាត់បង់ចំណូលអត់ហ៊ានទៅផ្ទះវិញក៏បង្កើតចំណូលតាម website only fan only អីចឹងទៅហើយសាច់រឿងវាយូរៗវាធ្វើកាន់តែជ្រុលខ្លួនទៅក៏ហ្នឹងហើយក៏មានអ្នកចាប់គុកខ្លះទៅហើយសាច់រឿងមួយមូលហ្នឹងគឺអាមួយចាប់គុកហ្នឹងហើយដែលវានិយាយនិពន្ធសាច់រឿងហ្នឹងមកខ្ញុំឮថារឿងហ្នឹងដកស្រង់ពីការពិតមកនិយាយទៀតហើយបងប្អូនចង់ទៅមើលរឿងហ្នឹងពេញអាចចូល Channel Telegram ខ្ញុំនិយាយខ្មែរ AI និយាយ។